ជំរាបសួរលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង1រសៀល កម្មវិធីព័ត៌មានដោយអឹមរចនាអ្នកនាំពាក្យរដ្ឋសភាបញ្ជាក់ថាសមាជិកសភានិងកោជបថ្មីនឹងត្រូវប្រកាសសុពលភាពនៅដើមខែក្រោយលោកហ៊ុនសែនអំពាវនាវឲ្យសមាជិកបង្កើនប្រសិទ្ធភាពទ្វេដងក្រោយគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយចោលអង្គការសង្គមស៊ីវិលថាការផ្សាយព័ត៌មានខ្លះអាចបង្កហិង្សាផ្លូវចិត្តដល់ជនរងគ្រោះជាស្ត្រីពិការនៅកម្ពុជាទីក្រុងកង់បេរ៉ាបានប្រតិបត្តិការបោះសម្អាតជំរំជនភៀសខ្លួនលើកោះមេនីសអ
RFI លោកលែងពេញឡុងអ្នកនាំពាក្យរដ្ឋសភាបានបង្ហើបប្រាប់វិទ្យុប្រាំអន្តរជាតិនៅព្រឹកនេះថាសមាជិកសភាថ្មីដែលកើតចេញពីការបែងចែកអាសនៈអតីតគណៈបកសង្គ្រោះជាតិនិងសមាជិកកោជបថ្មីចំនួន3រូបទៀតនឹងត្រូវរដ្ឋសភាប្រកាសសុពលភាពឲ្យចូលធ្វើការងារនៅដើមខែក្រោយនេះការបញ្ជាក់នេះគឺបន្ទាប់ពីកោជបបានបញ្ចប់ការបែងចែកអាសនៈអតីតបកសង្គ្រោះជាតិនិងបានបញ្ជូនភ្លាមៗទៅកាន់រដ្ឋសភានៅព្រឹកថ្ងៃប្រហ័សនេះយើងស្
ដែលត្រូវរំលាយទៅឲ្យគណៈបកសង្គ្រោះជាតិដែលត្រូវរំលាយទៅឲ្យគណៈបកមិនជាប់ឆ្នោតទាំង6គណៈបករួចហើយដោយគណៈបកហ៊ុនស៊ិនប៉ិចទទួលបានតែ6អាសនៈគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ច1អាសនៈគណៈបកខ្មែរឈប់ក្រប5អាសនៈនិងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបាន6អាសនៈចំណែកគណៈបកសាធារណរដ្ឋប្រជាធិបតេយ្យវិញមានទទួលបានអាសនៈទៀតដោយសារតែទទួលបានសម្លេងគ្រប់ត្រួតតិចពេកកាលពីបោះឆ្នោតឆ
ក្រុមប្រឹក្សាអភិបាលខេត្តនិងសមាគមបានបញ្ជូនបញ្ជីអាសនៈថ្មីនេះទៅកាន់រដ្ឋសភាភ្លាមៗតែម្ដងដើម្បីឲ្យអនុវត្តបន្តទៅតាមនីតិវិធីប៉ុន្តែសម្រាប់បញ្ជីថ្មីនេះគឺមិនទាន់គ្រប់ចំនួនទាំង 55 កៅអីនៅឡើយទេដោយសារតែគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលទទួលបាន 6 អាសនៈនិងគណៈបកផ្នែកជប់ក្រដែលទទួលបាន 5 អាសនៈបដិសេធមិនទទួលយកដូច្នេះហើយគឺនៅសល់កៅអីទំនេរចំនួន 11ទៀតដែលត្រូវគេច
ដែលបានរៀបចំការបោះឆ្នោតត្រូវតែបញ្ជូនបញ្ជីថ្មីនេះទៅកាន់រដ្ឋសភាដើម្បីឲ្យស្របតាមពេលកំណត់នៃការបែងចែកអាសនៈដែលកម្រិតដោយច្បាប់ថ្មីស្តីពីការជ្រើសតាំងតំណាងរាស្ត្រនេះបើតាមការបញ្ជាក់របស់លោកសំសូរីដាដែលជាគណៈកម្មការរងគរច្បាប់បានអះអាងទៀតថានៅជំហានបន្ទាប់គរច្បាប់នឹងធ្វើការបែងចែកអាសនៈដែលនៅសល់ចំនួន11កៅអីឲ្យទៅគណៈបកដែលព្រមទទួលយក បន្ទាប់បីជាបញ្ជីឈ្មោះសមាជិកសភាបឋមនេះបានបញ្ជូនទៅដល់រដ្ឋសភាទៅហើយក៏ដោយក៏ប៉ុន្តែលោកលេងពេញឡុងដែលជាអ្នកនាំពាក្យរដ្ឋសភាបានគូបញ្ជាក់ថាសភាកំពុងតែពិចារណាក្នុងការទទួលយកបញ្ជីឈ្មោះបឋមនេះមកពិនិត្យឬក៏រងចាំបញ្ជីចុងក្រោយដែលមានគ្រប់កៅអីតែម្ដងនេះដោយសារតែលោកអះអាងថាក៏ច្បាប់នឹងបញ្ជូនបញ្ជីឈ្មោះសមាជិកសភាទាំងអស់មកកាន់រដ្ឋសភាមិនអោយផុតថ្ងៃទី1ធ្នូខែក្រោយនេះឡើយ
ដែលបានជ្រើសរើសសមាជិកគណៈបកប្រឆាំងដែលបានលៀនលែងពីតំណែងលោកលេងពេញឡុងបានបង្ហាញយ៉ាងថាសមាជិកគណៈបកថ្មីនឹងជ្រើសរើសចេញពីគណៈបកដែលមានអាសនៈក្នុងរដ្ឋសភាតែមិនមែនគណៈបកក្នុងរដ្ឋាភិបាលនោះទេ ចំណែកក្តីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធបានបញ្ចេញជំនួយជាសាធារណៈជុំវិញសមាជិកថ្មីរបស់គរចបដោយបញ្ជាក់ថាតំណែងជាអនុប្រធាននៃស្ថាប័ននេះគួរតែឲ្យទៅគណៈបកហ៊ុនស៊ិនពេជ្រហើយតំណែងជាសមាជិកគួរតែឲ្យទៅគណៈបកសញ្ជាតិកម្ពុជាចំណែកឯសមាជិកមួយរូបទៀតលោកនាយករដ្ឋមន្ត្រីចង់ជោគចេញពីអង្គការក្រៅរដ្ឋាភិបាល ដោយឡែកលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានផ្ញើសារទៅកាន់សមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជានៅទូទាំងប្រទេសឲ្យបង្កើនសកម្មភាពចុះទៅកាន់មូលដ្ឋានទ្វេដងដើម្បីទាក់ទាញការគាំទ្រពីប្រជាពលរដ្ឋខណៈដែលអវត្តមានគណៈបកប្រឆាំងពីប្រទេសកម្ពុជាតាមរយៈប្រសាររបស់ប្រមុខបកកណ្ដាលអំណាចដែលគេអះអាងថាជាការបៃតងដីពីយុទ្ធសាស្ត្ររបស់គណៈបកកណ្ដាលអំណាចក្រោយពីរំលាយគណៈបកសង្គ្រោះជាតិនោះលោកនាយរដ្ឋ
รุมอัดปรมินี
សារបៃតងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យសមាជិកសមាជិកគណៈបកប្រជាជនកម្ពុជារបស់លោកបង្កើនសកម្មភាពចុះទៅកាត់មូលដ្ឋានមួយទ្វេជាពីរដោយមិនត្រូវមានការធ្វេប្រហែសនោះឡើយអ្វីដែលសំខាន់ទៅទៀតនោះសារជាសម្លេងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគេអះអាងថាបានបៃតងនេះក៏បានអំពាវនាវឲ្យមានការបង្ការទប់ស្កាត់ការប្រមូលផ្តុំកម្លាំងឡើងវិញនៃអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិដែលជាគ្រ
ដែលប្រមទៅទូចុកណាត់ញាពេអនាគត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 
ปัญหาประชอมระบอบคณะปะกันอำนาจในปีนี้คือเตรากอสร้างตำนกจัดปีประชีพโปรดลางบิงหายทาสการมาพิบในการจดจุบกรรมกรในตามบรรดารุ่งจะนิรยะปีจบกรายนี้คือจียุทธศาสตร์มุ่ยระบอบลูกดำใบจะบ้ามโยกาคอนโทรปีกรรมกรในกัมพูชีได้ปีมุ่นประบานกิจจตกหาเจียกำลังคอนโทรลดสำคัญระบอบคณะปะประชังเอาเมียนกาปลายป้อลางบิง สมัจจาบาคเมนกาปลายปูเตกระปาประชีจงการปูจีนักบาทซ่อนในบาทสนักกรรมธิการกันดาบาทุเรียนมุ้ยเนื้อเปียกกันดาแขมแบกราชนำปีปอนดับรำใบขางมุกดับใบวิทย์ดับไล่เตลือสกามาเพียบการเงียบบอกคณะปะประชีจงการปูจีเนื้อมุ่นกาบอชนาจีเนื้อไทยกับราชนำปีปอนดับรำใบนี่บาตามประสาระบอลลุ่นยุระมันไตรคนแสน ส่งจุมเรียบจุนทาในซาตายมวยไทยเตี๋ยปนอกกากำนัดตัวตุลมันตรีจนขบวนนังชายสังกัดเมฆคุ้มหนึ่งสมาชิกกรมประชาคมสังกัดสมาชิกบำรงอัตยตะกนาปะสังกรุจิตตึกนงจิวเพียบในโยบายกนาปะประจิจุนหนึ่งเตยดอลตีบรรจับเฮยกลับไปมาสลามงี้ลูกในจิรมันตรีหงสันกับบานประดอลการเลือกตึกเจ็ดระหดดอลสมาชิกบำรงระบาดในตะกนาปะประชังผ่องได้โครงการโจรวมจมวยนังกนาปะการอำนาจลูกศกไอซานแนะนำปีกนาปะประจิจุนกัมพูชีบานทลายประบุชิบรังอันตรา เนื้อไงประหอนิแทสมาชิกอาตัยตะกนาปะประชังได้โจรวมจมวยกนาปะประจิจุนอาจหนึ่งการล้างดอจิตมวยปอนในอานอกเนื้อไงไซได้จิตไงพอดกำนัดการตัวตุลกาโจโจยิมสะพาลอริการะหดมาดอลังงีมาสันมิงมีคมจางสังกัดสมาชิกกรมปรึกษาหนึ่งสมาชิกกรมปรึกษาบอมร้องในอาตัยตะกนาปะสงกรุจีบานโจรวมจีบเพียบนโยบายจมวยกนาปะประจิจุนกัมพูชีมีนประมาณเจียงปรามรอยเนี่ยตามระบายการกนาปะประจิจุนกัมพูชีการปิดไงตีมาเพย์ปีวิจิกามาสันมิงจำนวนมันตรีจอนกปุ๊ ได้บานโจโจกระนาปะประจิจนกลายรุมลีกระนาปะประชังเมียนแต่ดำนางรีมาเนี่ยปนนกคือลงบนีกลางปีหนุ่มเมียนกรมปรึกษาแค่ปรำปีเนี่ยกรมปรึกษาสระกรงสายสบุญเนี่ยกรมปรึกษาคุ้มสังกัดปรำรอยดับเนี่ยน้องนุ่มเมียนมีคุ้มเจ้าสังกัดจุมตุกตีมวยจุมตุกตีปีหนึ่งสมาชิกกรมปรึกษาหมอกปีใบร้อยหกสิบปรำปีคุ้มสังกัด ก็ปัจจัยลบศอกไอซ้ำเนี่ยน้องเปียกขณะปะประจิจนกองปีเจียบัญเจนในทางในท่าการส้มโจรมจีบเพียบนโยบายระบบอัตยตะมนตรีขณะปะประชังจีมวยขณะปะประจิจนกองปีเจียบานการล้างดอกเจียงประมวยรอยเนี่ยหอยหอยหนึ่งอาจโลดตะดอกปีประมปีร้อยเตอร์ประมใบรอยเนี่ยในทางในศอกสายได้จิตไงกำหนดจงตรอย เนื่องมันตอนมีปฏิกรรมนามวยปีสำนักอัตยตะมนตรีคณะปะสงกรุจีตหรือเนี่ยคลอมือสถานการณ์นโยบายกองปีเจียจงเป็นการเจาะโจลจีมวยคณะปะการดำเนินการแต่จรันเตยจรันเตยในปีนี้ปีสำนักมนตรีอัตยตะปะประชังก็เป็นการกันลองมอบมนตรีอัตยตะคณะปะสงกรุจีตบานหาการจะเจงระบบสมาชิกแต่งถนัดเลยหนึ่งถนัดกล้อม หากจีจำนวนเต็มตัวเทียบแต่หนึ่งสมาชิกกรมประชาคมสังกัดได้อัตยตะคณะปะประชังกันกับเนื้อตัวแตงปฏิจำนวนเจียงปรามปอนเนี่ย
សូមរំលឹកថាការចុះចូលរបស់មន្ត្រីមេឃុំចៅសង្កាត់និងសមាជិកក្រុមប្រឹក្សារបស់អតីតគណៈបកសង្គ្រោះជាតិជាបន្តបន្ទាប់បែបនេះបានធ្វើឡើងបន្ទាប់ពីមានការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនខណៈដែលគណៈបកប្រឆាំងត្រូវបានរំលាយកាលពីថ្ងៃទី16ខែវិច្ឆិកាកន្លងទៅ លោកហ៊ុនសែនក្នុងនាមប្រធានគណៈបកប្រជាជនកម្ពុជាបានសន្យាថានឹងផ្តល់ជូនដល់អ្នកចុះចូលឬចូលរួមជីវភាពនយោបាយជាមួយគណៈបកកណ្ដាលអំណាចនៅដំណែងនិងតួនាទីការងារដដែល ដោយឡែកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបនិងបិទផ្សាយបញ្ជីបោះឆ្នោតដំបូងរួមនឹងបញ្ជីឈ្មោះអ្នកដែលត្រូវលុបចេញពីបញ្ជីបោះឆ្នោតតាមឃុំសង្កាត់នីមួយៗនៅថ្ងៃទី14ខែធ្នូនៅឯសាលាឃុំសង្កាត់ទូទាំងប្រទេសតាមរយៈការបិទផ្សាយនេះកោជបបានអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់អញ្ជើញទៅពិនិត្យមើលឈ្មោះនិងផ្ទៀងផ្ទាត់ទិន្នន័យរបស់ខ្លួននៅក្នុងបញ្ជីឈ្មោះបោះឆ្ន
ដែលមានឈ្មោះស្ទួនឬជនមិនមានលក្ខខណ្ឌគ្រប់គ្រាន់ដើម្បីមានឈ្មោះក្នុងបញ្ជីបោះឆ្នោតប៉ុន្តែបែរជាមានឈ្មោះជាដើមនេះបើតាមសេចក្តីអំពាវនាវរបស់កោជបោចុះថ្ងៃទី10ខែវិច្ឆិកា ការផ្សព្វផ្សាយព័ត៌មានមិនពិតបំភ្លឺឬព័ត៌មានពិតស៊ីជម្រៅហួសហេតុពេកវាអាចនឹងធ្វើឲ្យប៉ះពាល់ផ្លូវចិត្តធ្ងន់ធ្ងរដល់ជនរងគ្រោះជាស្ត្រីជាពិសេសគឺស្ត្រីដែលជាជនពិការនេះបើតាមការលើកឡើងរបស់អង្គការសកម្មភាពលើពិការភាពឬនិងការអភិវឌ្ឍឬហៅកថា ADD International នៅក្នុងសិក្ខាសាលាការចូលរួមចំណែករបស់ប្រព័ន្ធផ្សព្វផ្សាយដើម្បីលើកកម្ពស់ភាពថ្លៃថ្នូររបស់ស្ត្រីនិងក្មេងស្រីដែលធ្វើឡើងនៅរាជធានីភ្នំពេញនៅព្រឹកថ្ងៃប្រហោះនេះ លោកស្រីវ៉ាន់ថុននាយកប្រចាំប្រទេសនៃអង្គការ ADD International បានលើកឡើងថាប្រព័ន្ធផ្សព្វផ្សាយមានតួនាទីសំខាន់ណាស់ក្នុងការលើកកម្ពស់សិទ្ធិរបស់ស្ត្រីជាជនពិការប៉ុន្តែប្រសិនបើប្រព័ន្ធផ្សព្វផ្សាយដូចជាវិទ្យុទូរទស្សន៍ឬសារព័ត៌មានបានផ្សព្វផ្សាយបំលែងការពិតរបស់ស្ត្រីជនរងគ្រោះឬពេលខ្លះបានផ្សព្វផ្សាយពិតហួសហេតុដោយប្រើពាក្យពេចន៍មិនសមរម្យលើករណីមួយចំនួនដូចជាករណីអំពើហិង្សាឬការរំលោភបំពានផ្លូវភេ
ដែលប្រមទទួលជោគណាត់ញាក់ពេលអនាគតរហូតអាចចាត់ទុកថាជាអំពើហិង្សាផ្លូវចិត្តមួយផ្នែកដែរ លោកអុកកំសែងជនរងគ្រោះអាចពិភាក្សាពីសេវាផ្លូវច្បាប់ជាមួយនឹងអង្គការដែលធ្វើការពាក់ព័ន្ធលើបញ្ហាស្ត្រីនិងក្រសួងកិច្ចការនារីជាដើមហើយក្រសួងព័ត៌មានរីករាយក្នុងការសហការដើម្បីចាត់វិធានការលើស្ថាប័នព័ត៌មានណាដែលផ្សព្វផ្សាយប្រឆាំងក្រមសីលធម៌វិជ្ជាជីវៈបែបនេះក្រសួងព័ត៌មាននៅតែទទូចឲ្យជនរងគ្រោះជាស្ត្រីប្តឹងទៅកាន់សារព័ត៌មានឬប្រព័ន្ធផ្សព្វផ្សាយណាដែលបានប្រើប្រាស់ពាក្យសម្ដីមិនសមរម្យឬសរស
ban đặt bóng hai rục hiếp, rước sở xế, rước bó đầy giái trong phố ẩm phơ hăng xa lời sử trí, rùm miên hăng xa phơ cái, phơ chất, phơ phết nâng hăng xa sử tật kết trị đám. Đào dục một thua chìa bó đầm nhiên xâm rạp cầm xanh sử bái, cầm phlọc cầm pháy, đại bác chạc bị ảnh nụ sử nhá, đầy bị ca lúc bấm bắt rôn tùm rốc ngay ca rước áng bà chăng nâng nề rì phết. Nâng tôi bị sử đầy bà ca rùm rô viên cửa xung bó đầm nhiên nâng cửa xung kết ca nề rì, sử đầy bị cọng bà tệ bắt bà bòm sập sai xâm rạp ca rì ca bó đầm nhiên ẩm phơ hăng xa lời sử trầy. ยังทรงเงี่ยมกจุ่มเรียบจูนปีปอดมินอันตรายชีวิตมาดองดาวจับดามปีประเทศออสเตรเลียโปลิสปาปูนิวกินเนสในแถบประหอนิบานสำหรับโจเตกันจุ่มรุมจนเพียครุ่นนเลกอเมนุสดังใบบังคับเอาจนเพียครุ่นรอบรอยเนี่ยติดเนยตีนุกจ่าเจงรัฐมนตรีต่างประเทศออสเตรเลียโลพีเทอร์ดัตเทนบานกุบินเจต้าชันเตอร์บอติกรองกลางเบราคือจังเอาประจิจุนเพียครุ่นแตงนุจ่าเจงปีมุ่งเฉพาะมันโดนในขนมบอลเมนุสโลกจัดตัววัตถุมินจนเพียครุ่นได้มันพร้อมจ่าเจงบัตโต้ใบจิจุ่มรุม
ជនជាតិឥណ្ឌាអ៊ីរ៉ាក់អ៊ីរ៉ង់សូម៉ាលីអាហ្វហ្គានីស្ថាននិងវៀតណាមជាដើមបានអះអាងតាំងពីដំបូងហើយថាពួកគេនឹងមិនចាក់ចេញពីជំរំជ្រកកោននោះឡើយត្បិតថាបន្ទាប់ពីធ្វើដំណើរកាត់សមុទ្រនិងហែលឆ្លងឧបសគ្គមកដល់ទីនោះពួកគេមិនដឹងជាត្រូវទៅរស់នៅទីណាទៀតទេដែលអាចមានសុវត្ថិភាពនិងអាចកសាងជីវិតថ្មីលោកសាត់ហារីរីនាយករដ្ឋមន្ត្រីលីបង់បានត្រឡប់ទៅដល់ប្រទេសវិញហើយបន្ទាប់ពីបានស្នើ
ដែលបានស្នាក់នៅប្រទេសបារាំងអស់រយៈពេលចំនួន4ថ្ងៃពេលទៅដល់លីបង់និងក្រៅពីបានជួបប្រជុំជាមួយនឹងប្រធានទឹកដីលីបង់លោកសាតហារីរីបានប្រកាសថាលោកសូមជួយទុកនៅការលៀនលែងចេញពីតំណែងដែលលោកបានប្រកាសកាលពីថ្ងៃទី4ខែវិច្ឆិកាសិនដើម្បីបើកផ្លូវឲ្យមានការចរចាជាមួយនឹងក្រុមហេបូឡាលីបង់យើងស្ដាប់មុំពិសី ភាពបន្តនៃដំណើរសាច់រឿងរបស់លោកនាយរដ្ឋមន្ត្រីលីបង់សាតហារីរីនៅមិនទាន់ចប់ទេការពីថ្ងៃពុធទី22វិច្ឆិកាម្សិលមិញនេះលោកសាតហារីរីបានទៅដល់រដ្ឋធានីបេរូតវិញហើយបន្ទាប់ពីបានចូលរួមពិធីបុណ្យជាតិលីបង់លោកសាតហារីរីបានជួបប្រជុំជាមួយលោកមីឆែលអ៊ូនប្រធានាធិបតីលីបង់ ក្រោយកិច្ចប្រជុំនេះលោកសាតហារីរីបានប្រកាសតាមទូរទស្សន៍ថាលោកសុខចិត្តផ្ជួការលាលែងចេញពីដំណែងមួយអន្លើសិនដើម្បីបើកផ្លូវឲ្យមានការចរចានយោបាយជាមួយនឹងក្រុមហេសប៊ូឡាលោកហារីរីបានបន្ថែមថាលោកសូមអំពាវនាវឲ្យលីបង់នៅឆ្ងាយកុំលូកដៃទៅក្នុងវិបត្តិនានានៅតំបន់ដើមបូព៌ាសម្ដីនេះគឺលោកហារីរីចង់សម្ដៅទៅដល់សកម្មភាពរបស់ក្រុមហេសប៊ូឡាលីបង់ដែលមានអ៊ីរ៉ង់ជាអ្នកទំនុកបម្រុងដែលបានចូលលូកដៃធ្វើអ
ងឲ្យនៅឆ្ងាយពីក្រញាំរបស់អ៊ីរ៉ង់ដោយឡែកក្រុមហេសប៊ូឡាបានប្រកាសឲ្យដឹងកាលពីថ្ងៃច័ន្ទកន្លងទៅថាខ្លួនបានត្រៀមខ្លួនជានិច្ចដើម្បីចរចានយោបាយជាមួយនឹងគណៈបករបស់លោកហារីរីគួររំលឹកថាលោកសាតហារីរីបានប្រកាសលាលែងពីតំណែងចេញពីទីក្រុងរីយ៉ាដរបស់អារ៉ាប៊ីសាអូឌីតកាលពីថ្ងៃទី4វិច្ឆិកាការប្រកាសចុះចេញពីតំណែងដ៏គួរឲ្យងឿងឆ្ងល់នេះបានស្ទើរតែបង្កឲ្យមានវិបត្តិការទូតរវាងអ៊ីរ៉ង់លីបង់និងអារ៉ាប៊ីសាអូឌីតលីបង់បានចោទថាគឺអារ៉ាប៊ីសាអូឌីតជាអ្នកបានឃុំខ្លួននិងចាប់បង្ខំឲ្យនាយករដ្ឋមន្ត្រីលីបង់ចុះចេញពីតំណែងបារាំងបានធ្វើអន្តរាគមន៍ដើម្បីរកច្រកចេញដោយបានអញ្ជើញលោកសាតហារីរីឲ្យមកទីក្រុងប៉ារីសរយៈពេល4ថ្ងៃមុននឹងត្រឡប់ចូលស្រុកវិញលោករដ្ឋមន្ត្រីការបរទេសបារាំងបានសម្ដែងការអបអរចំពោះលទ្ធផលវិជ្ជមានដែលអាចជំរុញឲ្យភាគីលីបង់ចរចានិយាយគ្នាដោយសន្តិវិធីដើម្បីបញ្ជះសង្គ្រាមស៊ីវិលសង្គ្រាមស៊ីវិលនិងសាសនាដែលធ្លាប់បានកំទេចលីបង់ជាច្រើនដងរួចមកហើយនៅសមុទ្រហ្វីលីពីននាវាចម្បាំងចំនួន8គ្រឿងយន្តហោះ1គ្រឿងនិងឧទ្ធម្ភាគចក្រជាច្រើនគ្រឿងទៀតរបស់អាមេរិកកំពុងតែបន្តប្រតិបត្តិការស្វែងរកនាវិកអាមេរិកចំនួន3នាក់ដែលបានបាត់ខ្លួននៅក្នុងគ្រោះថ្នាក់ធ្លាក់យន្តហោះនៅក្នុងសមុទ្រហ្វីលីពីនសូមជម្រាបជូនថាគ្រោះថ្នាក់ធ្លាក់យន្តហោះនោះបានកើតឡើងកាលពីថ្ងៃពុធទី22ខែវិច្ឆិកាម្សិលមិញនាវិកអាមេរិកចំនួន8នាក់ក្នុងចំណោម11នាក់ដែលជិះនៅក្នុងយន្តហោះនោះត្រូវបានជួយសង្គ្រោះទាន់ពេលវេលាខណៈ3នាក់ផ្សេងទៀតកំពុងតែបាត់ខ្លួននៅឡើយយើងងាកមកចាប់អារម្មណ៍ពីក្រុមហ៊ុន Apple វិញម្ដងដើម្បីបង្កើនល្បឿនផលិតផលក្រុមហ៊ុនចិនជាអ្នកទទួលការងារបន្តមិនខ្លាចនឹងបង្ខំនិស្សិតឲ្យមកធ្វើការបន្ថែមម៉ោងនៅក្នុងរោងចក្ររបស់ខ្លួនទេក្រុមហ៊ុន Apple របស់អាមេរិកបានទទួលស្គាល់នៅថ្ងៃពុធម្សិលមិញនេះថាពិតជាមានករណីរំលោភច្បាប់ការងារបែបនេះមែននៅក្រុមហ៊ុនទទួលការងារបន្តក្នុងប្រទេសចិនហើយខ្លួនបានចាត់វិធានការប្រឆាំងភ្លាមជាបន្ទាន់រួចហើយសូមស្ដាប់អៀងសុកមិញនិស្សិតចិនប្រមាណ 3,000 នាក់ធ្វើការ11ម៉ោងក្នុងមួយថ្ងៃនៅក្នុងរោងចក្រ Taiwan Foxconn ដែលជាក្រុមហ៊ុនយកផ្នែកអេឡិចត្រូនិកលំដាប់ទី1ពិភពលោកខាងទទួលការងារបន្តនិស្សិតកម្មករទាំងនោះជានិស្សិតនៃសាលាជំនាញឯកទេសផ្លូវដែកតែត្រូវបង្ខំចិត្តមកធ្វើការយកពិសោធន៍នៅក្នុងក្រុមហ៊ុននេះទើបអាចទទួលសញ្ញាបត្របញ្ចប់ការសិក្សាបានបើទោះបីជាការងារនេះគ្មានចំណេះដឹងពាក់ព័ន្ធនឹងគ្នាក៏ដោយក្រុមហ៊ុនដើម Apple បានធានាអង្គថានិស្សិតទាំងអស់នោះបានមកធ្វើការដោយស្ម័គ្រចិត្តនិងបានទទួលប្រាក់បៀវត្សរ៍តិចតួចតែពិតជាមិនអាចធ្វើការបន្ថែមម៉ោងបានឡើយហើយនៅពេលដែលទទួលដំណឹងបានភ្លាមក្រុមហ៊ុនក៏បញ្ជូនអ្នកជំនាញទៅផ្ទាល់នឹងកន្លែងដើម្បីពិនិត្យមើលនិងរៀបចំយន្តការការងារឲ្យស្របតាមបទដ្ឋានច្បាប់ការងារត្រឹមត្រូវទង្វើបែបនេះគឺខុសទាំងស្រុងទៅនឹងច្បាប់ការងារនៅក្នុងប្រទេសចិនហើយនេះមិនមែនជារឿងអាស្រូវរំលោភច្បាប់ការងារលើកទី1ឡើយក្រុមហ៊ុន Taiwan Foxconn ជាប់ឈ្មោះជាយូរមកហើយនារយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះអំពីការមិនគោរពលក្ខខណ្ឌការងាររបស់កម្មកររហូតធ្វើឲ្យមានសំណួរជាច្រើនទាក់ទងទៅនឹងការផលិតទូរស័ព្ទ iPhone ជាញឹកញយដើម្បីពន្យឺនផលិតផលទូរស័ព្ទត្រៀមចេញម៉ូដែលថ្មីក្រុមហ៊ុនតែងតែពឹងពាក់កម្លាំងពលកម្មនិស្សិតនៅឆ្នាំ2010សិស្សសាលាវិទ្យាល័យជំនាញ 25,000 នាក់ត្រូវបង្ខំចិត្តឲ្យមកធ្វើកម្មសិក្សានៅក្នុងក្រុមហ៊ុន Foxconn ជាដាច់ខាតបើចង់បានសញ្ញាបត្រជាថ្នូរនឹងប្រាក់ឧបត្ថម្ភដ៏តិចតួចនេះបើតាមការរំលឹកនៅក្នុងទំព័រកាសែតពេកាំងហើយដូចគ្នានេះដែរនៅឆ្នាំ2013កាសែតចិនបានបំផុសរឿងអាស្រូវនៅសាកលវិទ្យាល័យបច្ចេកវិទ្យាសៀនភាគកណ្ដាលនៃប្រទេសចិនដែលបង្ខំ
PlayStation Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Đam Bong, Krom Pra Sien Nuk Nang Kampong Cham 94.5 MHz. លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់ខ្ញុំសុផលដែលថ្ងៃនេះខ្ញុំសុផលនឹងចូលខ្លួនមកឆ្លើយនឹងសំណួរថាតើការបិទកូតាអនុគ្រោះនាំចេញសម្លៀកបំពាក់ពីកម្ពុជាពីសំណាក់លោកខាងលិចអាចធ្វើទៅកើតដែរឬទេនៅក្នុងនាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកអ្នកនឹងបានស្ដាប់មកពីទីលើកឡើងអំពីស៊ីមបាវេបើកទំព័រប្រវត្តិសាស្ត្រថ្មីក្រោយមូកាបេសុខចិត្ត
ចាប់តាំងពីគណៈបកប្រឆាំងធំជាងគេនៅក្នុងប្រទេសកម្ពុជាគឺអតីតគណៈបកសង្គ្រោះជាតិត្រូវបានតុលាការកំពូលប្រកាសរំលាយកាលពីថ្ងៃទី16ខែវិច្ឆិកាមកប្រតិកម្មនានាពីប្រទេសលោកខាងលិចក៏បានធ្លាក់មកជាបន្តបន្ទាប់ដោយស្នើសុំឲ្យរដ្ឋបាលក្រុងភ្នំពេញសម្រួលស្ថានភាពឡើងវិញវិលទៅរកសភាពដើមតំណាងគ្នានេះក៏មានដំណឹងពីការជំរុញឲ្យសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មលើប្រទេសកម្ពុជាជាពិសេសការប្រាច់កូតានាំចិញ្
លិចអាចធ្វើទៅកើតដែរឬទេជាបន្តសូមស្ដាប់សេចក្ដីការរបស់ញឹមសុផលទោះជាការស្នើសុំរបស់មន្ត្រីគណៈបកប្រឆាំងទៅកាន់សហគមន៍អន្តរជាតិឬទីផ្សារសំខាន់ៗរបស់កម្ពុជាបញ្ឈប់ការទិញសម្ភារបំពាក់ពីកម្ពុជានៅមិនទាន់ចេញជាដំណឹងច្បាស់ការនៅឡើយក៏ដោយក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃម្សិលមិញបានថ្លែងពីរូបភាពនេះនៅចំពោះមុខគណៈកម្មការនិងទម្លាក់កំហុសទៅលើគណៈបកប្រឆាំងបកប្រឆាំងគេបានទៅអំពាវនាវឥឡូវកំពុងតែបន្តអំពាវនាវឲ្យប្រទេសក្រៅបញ្ឈប់ការទិញទំនិញពីកម្ពុជាខ្លួនឯងធ្វើខុសច្បាប់គេកាត់ទោសខ្លួនឯងទៅអំពាវនាវតើសម្រាប់ហ៊ុនសែនឬក៏សម្រាប់ណាណាក្មួយក្មួយចាប់ឲ្យច្បាស់បើមានការកាត់បន្ថយការបញ្ជាទិញណាមួយគឺជាកំហុសរបស់ពួកបកប្រឆាំងទាំងអស់វាមិនមែនស្លាប់ហ៊ុនសែនទេតែវាស្លាប់កម្មករគឺស្លាប់ក្មួយក្មួយទៀតហើយក្មួយក្មួយទៅចាំទុកក៏ប៉ុន្តែខ្ញុំគិតថាប្រទេសនេះគេក៏អាចយល់បានអំពីសេចក្តីត្រូវការរបស់ប្រជាជនកម្ពុជាប្រទេសកម្ពុជាមួយនេះជាប្រទេសកម្ពុជាដែលមានឯករាជ្យនិងអធិបតេយ្យភាពពលរដ្ឋភាពសេរីពេញលេញប្រទេសកម្ពុជាមួយនេះមានទំនាក់ទំនងជាដៃគូពាណិជ្ជកម្មជាមួយប្រទេសនានានៅក្នុងក្របខ័ណ្ឌតំបន់និងក្របខ័ណ្ឌអន្តរជាតិចំពោះមុខភាពមិនច្បាស់លាស់នេះអ្នកពាក់ព័ន្ធនានានៃវិស័យកាត់ដេរបានលើកឡើងពីការព្រួយបារម្ភធំធេងបើវិស័យនេះគ្មានកូតានាំចេញរួចពន្ធឬបង់ពន្ធក្នុងឋានៈជាប្រទេសតតិយៈលោកក៏ប៉ុន្តែភាគច្រើនមិនជឿទេឬជាស្ថានភាពមិនប្រកបប្រជាលោកប៉ៅស៊ីណាប្រធានសម្ព័ន្ធសហជីពចលនាកម្មករខ្ញុំមើលឃើញថាវាផ្នែកមួយនៃបញ្ហានយោបាយទាក់ទងនឹងទឹកពីនយោបាយរវាងប្រទេសយើងនិងទីផ្សារពិភពលោកដែលជាអ្នក order ជាអ្នកកម្មងការទិញទៀតទៅពីប្រទេសខ្មែរអញ្ចឹងខ្ញុំគិតថារឿងនេះយើងមិនប្រកបជានៅឡើយទេដោយសារតែរបបបញ្ហានយោបាយវាអាចមានការប្រែប្រួលអាចមានការជជែកដោយរបៀបណាមួយផ្សេងទៀតព្រោះថាយើងតាមដានស្ថានភាពនយោបាយយើងឃើញថាវាមានការវិវឌ្ឍជាបន្តបន្តអញ្ចឹងសម្រាប់ពួកខ្ញុំដែលជាអង្គការសហជីពអង្គការកម្មករយើងអត់ចង់ឃើញការដាក់គំនិតពីជំនាន់អន្តរជាតិទៅលើការបិទទីផ្សារនាំចេញពីប្រទេសផ្សេងជាខ្មែរទេពីព្រោះថាកាលណាដែលបិទទៅអ្នកដែលទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរបំផុតគឺជាប្រជាជនខ្មែរទាំងអស់ពិសេសកម្មករនិយោជិតដែលជាផ្នែកមួយនៅក្នុងការទ្រទ្រង់ជីវភាពគ្រួសាររបស់ពួកគាត់ទាំងស្រុងដូច្នេះហើយប្រសិនបើបិទមានចេតពលខ្លាំងមែនទែនមកដល់ជាប្រជាជនខ្មែរលោកសោមអូនប្រធានសភាសម្ព័ន្ធសហជីពជាតិកម្ពុជាថ្លែងថាលោកមានការសោកស្ដាយប្រសិនបើបញ្ហាបិទការបញ្ជាទិញសម្ភារបំពាក់ពីក្រៅប្រទេសកើតមានមែននោះទីមួយខ្ញុំសូមជម្រាបចេះ
ខ្ញុំក៏អត់ទាន់បានឃើញឯកសារណាមួយដែលខាងគណៈបកខាងក្រៅហ្នឹងដែលគាត់ពីលនេះណាបាទប៉ុន្តែបើសិនជាករណីនេះវាជារឿងពិតមែនខ្ញុំគិតថាយើងពិតជាមានការសោកស្ដាយដោយសារអ្នកនយោបាយគាត់មិនត្រូវយករឿងបញ្ហាកម្មករហ្នឹងទៅផ្សារភ្ជាប់ទៅនឹងបញ្ហារបស់ខ្លួនទេហើយទីទីខ្ញុំក៏សង្កត់ថាបើសិនជាពួកអង្គលោកដែលនៅខាងក្រៅប្រទេសហ្នឹងគាត់ស្រឡាញ់ខ្មែរស្រឡាញ់ប្រជាពលរដ្ឋខ្មែរស្រឡាញ់កម្មករគឺគាត់មិនត្រូវយករឿងគំនុំបុគ្គលជាមួយនឹងបញ្ហានយោបាយរបស់គាត់ហ្នឹងហើយអំពីនេះអត់មានការបញ្ជប់ការបញ្ជាទិញទេពីព្រោះឥឡូវឧទាហរណ៍ថាសន្តិការអំពីនេះរបស់ពួកគាត់វាមានប្រសិទ្ធភាពនឹងអ្នកដែលជួបបញ្ហាឬក៏រងគ្រោះពិតប្រាកដហ្នឹងគឺកម្មករបាទហើយបន្ទាប់ពីកម្មករទៅគឺក្រុមគ្រួសាររបស់គាត់ហ្នឹងឯងលោកអាធនប្រធានសហភាពការងារកម្ពុជាយល់ថាប្រហែលជាមិនអាចទៅកើតទេនៅការដាក់ទណ្ឌកម្មមិនទិញផលិតផលសម្ភារបំពាក់ពីកម្ពុជាមុនពេលមានការរំលាយគណៈបកនយោបាយខ្ញុំក៏បានបញ្ជាក់ដែរថាប្រហែលជាការដែលផ្អាកការទិញអីហ្នឹងគឺវាមិនអាចទៅរួចទេធម្មតាវាមានកងត្រាយៈពេលមួយចំនួនហើយអញនិយាយថាគេមានផែនការច្រើនល្មមថាដាក់វិន័យព្រោះជាគូការបើតាមយើងដឹងថាប្រព័ន្ធ EGA របស់សហគមន៍អឺរ៉ុបហ្នឹងមានន័យថាមានការរំលោភហើយរំលោភជាប្រព័ន្ធទៀតបានគេមានការដាក់ទណ្ឌកម្មហ៎ហើយក្រោយមកឥឡូវនេះគឺយើងថាទោះជ័យដោយសារតែបញ្ហានយោបាយវាខ្លាំងហើយសហគមន៍អឺរ៉ុបវាបានបង្ហាញដូចជាច្បាស់មែនទែនចុងក្រោយហ្នឹងគឺដូចជាគេបង្ហាញធ្វើការទៀតអញ្ចឹងយើងក៏គិតមិនត្រូវដែរហើយគិតថាវាអាចមានការប៉ះឬក៏ពន្យាពេលអីយ៉ាងម៉េចយើងអត់ដឹងប៉ុន្តែបើសិនជាមើលស្ថានភាពហ្នឹងវាខុសពីមុនជាមួយគ្នានេះលោកកាំងម៉ូនីកាអគ្គលេខាធិការរងនិងជាអ្នកនាំពាក្យសមាគមរោងចក្រកាត់ដេរនៅកម្ពុជាឈីម៉ាក់ថ្លែងថារឿងនេះពិតជាមិនអាចកើតឡើងបានទេលោកគ្មានជំនឿទេគឺនេះបាយមិនកើតឡើងទេបាទហើយវាមិនមែនជារឿងទីមួយទេនៅខាងគណៈបកប្រឆាំងក៏បានអំពាវនាវឲ្យមានការបិទទីផ្សារកណ្ដាលទណ្ឌកម្មជាដើមប៉ុន្តែខ្ញុំគិតថាវាត្រូវឆ្លងកាត់នៅវិភាគការមួយដែលជាធ្ងន់ធ្ងរបំផុតហើយបានឈានទៅដល់ដំណាក់កាលហ្នឹងបាទប៉ុន្តែកលែងមកមើលសភាពការមកយើងវិញខ្ញុំគិតថាវាតកតងជាលក្ខណៈបច្ចេកទេសផ្ទាល់តែម្ដងទៅនឹងការអនុវត្តច្បាប់របស់ប្រទេសកម្ពុជាអញ្ចឹងខ្ញុំតាមការគេបងយើងមានគិតថាជាការអនុវត្តនៅសេចក្តីសម្រេចរបស់តឡាកាបាទហើយបើសិនជាមានវិធានការណាមួយប្រឆាំងជាមួយនឹងការសម្រេចរបស់តឡាកាទោះតែមានអ្វីមួយមកបង្ហាញវិញថាតឡាកានោះគឺមិនត្រឹមត្រូវលោកប៉ៅស៊ីណាបន្ថែមខ្ញុំគិតថាវាជាសារបែបនយោបាយច្រើនជាងហើយប្រសិនបើប្រទេសដែលផ្ដល់ការអនុគ្រោះពន្ធសម្រាប់នៃប្រទេសយើងនៃបាយគាត់តែនេះចឹងមានន័យថាគាត់ក៏កំពុងតែជំរុញឲ្យកម្មករខ្មែរហ្នឹងរកគ្រូដែរដូច្នេះខ្ញុំគិតថាបញ្ហានយោបាយគួរតែមានការចែកគ្នាឡើងមួយក្រៅពីកម្រៀបការដាក់ទណ្ឌកម្មនេះដើម្បីកុំឲ្យប្រជាពលរដ្ឋដែរគាត់អត់ដឹងឲ្យតែជាខ្លាយទៅជាអ្នករងគ្រោះដែរសម្រាប់លោកអាត់ធុនសញ្ញាដែលបង្ហាញពីភាពធ្ងន់ធ្ងរដែលឈានទៅរកការសម្រេចដាក់ទណ្ឌកម្មឈប់ទិញផលិតផលកាត់ដេរពីកម្ពុជានៅមិនទាន់ឃើញមាននៅឡើយក្រៅពីការលើកឡើងពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សពីសំណាក់លោកខាងលិចយើងមើលឃើញនៅក្នុងសេចក្តីស្នើឡើងហ្នឹងគេថាវាដូចជាវាអាចពាក់ព័ន្ធខ្លះដែរព្រោះពាក់ព័ន្ធសិទ្ធិមនុស្សខាងនេះហើយនឹងពាក់ព័ន្ធជាតិបាយដែរហើយពេលបច្ចុប្បន្ននេះវាអាចគេរឹតបន្តឹងរឿងថាជាតិបាយអីហ្នឹងគឺវាអត់ទៅតាមអ្វីដែលសហគមន៍រកចង់បានហ្នឹងវាអាចដែរប៉ុន្តែពាក់ព័ន្ធសិទ្ធិការងារពាក់ព័ន្ធអីនេះវាអត់ទាន់ឃើញមានសញ្ញាអីអក្រក់ជាងមុនទេវានៅតែស្ដាយវានៅខាងនិយាយថាវាមានបញ្ហាដែរប៉ុន្តែវាអត់ធន់ត្រូវរហូតដល់តែមានការកម្រិតទីគេអាចខ្វះកម្រិតពិតដូចហ្នឹងណាដោយឡែកលោកសោមអូនយល់ថាការបិទកូតារបស់សហភាពអឺរ៉ុបឬអាមេរិកទំនងជាមិនអាចធ្វើឡើងទៅតាមអ្វីដែលជាការអនុវត្តងាយៗពេកនោះទេមែនបានន័យថាបើសិនជាមានការបញ្ជូនបញ្ជាទិញហើយវាធ្វើឲ្យបញ្ហារបស់គាត់ដោះស្រាយបានហើយគាត់មិនគិតពីរឿងអរិញ្ញការជាចាប់របស់ប្រជាពលរដ្ឋកម្ពុជាខ្ញុំគិតថានេះគឺគាត់មិនសមជាអ្នកនយោបាយខ្មែរមួយដែល
ทายในใจท่าสลันจีบสลันขมายนั่นคือมันจังไงบ้างยังก็สังกัดท่าบริษัทจีตัวใบท่ากรมคณะปะก่อนเปลี่ยนเงียงเชิงแม่นบรรดาญมกระทาเนี่ยมันจีติ้งก็จีเนอโรซีหายจีบเสร็จคือประเทศในขังแขกนั่งโดยเจียสักุมารออกไปนั่นคือก้อนมีนแกฮาธาไอกระซาปฏิกิริยาแสบปอดนั่นนั่งใส่เฉยๆนั่งยังกระทากรมันจะถัดทัวจะตามการเพียรในระบบกรมกระดาษปะได้ก็รถแต่ขังแขกนั่งเตะจีรัวเมาคือยงมีนหยุดเรือธาเอาไว้ในการเพียรในบอกก้อนคือมันมีนประสบเพียรเตะรถไต่มันมีนจุ่มเนื้อแต่เตี้ยธาเมียนกาบันกาบันเจติ้งโลกกลางมอนิกาบานทั่วกาเปรียบเทียบสถานอภิปรติกรมบุเชียตัวหนึ่งปฏิเซงเซงเตี้ยได้ตัวรองในตอนกลางปีอันตรายเชียดโดยเชียปฏิภูมิปีอัตติตกาลเข้มขึ้นทันนั้นมันมีนกาดตอนกลางเสด็จนำมวยเตะเก็บกายยิ่งมันคลังคลาดุยในปฏิมาจำนวนปีอัตติตกาลเลยอุติฮอลินในปฏิภูมิจะดามน้องยิ่งมันตอนยิ่งมันเอาถนัดนั่งเด็กตอนนี้จำลองในจิกังจิกังปฏิตัวสกอตทำเป็นมีนกาแตะตรงนี้ตัวนั้นตัวนี้จำลองการตูดดูในยูบายได้ปฏิตามการวิจัยหลายพอเยอะยิ่งเคยทำสิบกาวิ่งมันทุนทุนก็เฮ้ยเราทำเป็นบ้าก็มันบ้านประพฤติในกลุ่มห้องทุนโดยเด็กที่ชอบประกันได้กู้เชื่อแต่เราการตัดตอนกันเสร็จแต่ก็ต้องปฏิคำเชื่อได้ปะลูกปลาสีนาเมื่อเคยทาปลอดเส้นมาบันกานอมโจสมฤทธิ์บำเพ็ญปีกอมบิจีแมนุพอลปะปอลปฏิทมเทงหนึ่งเจ้าดิปอลดอยตัวหนึ่งดอยประยาวดอยเนี่ยเปียป้อนจีจันปัจจุบันนี้ยังเมื่อเคยทาปีซาใส่กระเตงใส่เชิงยีจิตปีซามวยแต่อาคารในคลองกำลังในการนอนเชิงปีติขมายตะพอนคือมีน้ำผม80เกลอยในกระตะพอนนอนเชิงตะพอน80เกลอยคือใส่เชิงหนึ่งกระเตงยังไงแต่มีน้ำผมเขาบ่มพอดอีกนะสันบาสายน้ำมวยปัดป้องมีในชามันจะปูใส่กรรมกอได้จิตเนี่ยกาบตัวที่เนี่ยแต่โรสีเซิงเซิงเนี่ยไปยาวเนี่ยแต่ตัวพอไปยาวที่ใส่กระเตงเราได้ใบปูนยืนเนี่ยที่ดึงยืนหนังปลาปอให้ถึงอ้อนต้องยืนหนังปลาปอเราไปใส่สิ่งสิ่งอ่อนอย่างเตียงเชียร์อย่างสบากรรมอย่างไอ้เรื่องอ้อนต้องยืนหนังปลาปอต้องอ้อนมาจังยืนมือต้องผมต้องมีของเทียมเหมือนเดิมพอปลาปอนี้ก็บานบังเจาะพองได้โดยลูกอัดทนสมพงศ์การนอนเช็คแต่อเมริกถมมือยืนมือต้องให้โจทย์จัดสอบกี่รอยจะหายให้กรรมกรยืนจุดมันเรียนเนี่ยนั่งเนี่ยเด็กทุกการต้องให้โจหาวสมมือเนี่ยให้จังบุษณ์จีเงินคาพัตไทยแมนนั่งเข้มกระทายืนหนังปักปอลตลอดเนี่ยดังน้องเนี่ยดังน้องอายดังปักปอฉันปักปอที่มุ้ยคือปักปอตลอดตะไคร่กรมหุ้นให้ต่อมอกรรมกรได้เด็กทุกการนั่งให้ต่อมอกไปไอ้ปักปอลนั่งผลัดวัตถุเทียนดำมาบีกลายนั่งก็ปักปอลนะว่ายืนก็โย่กองตรายเพื่อเชื่อไงกองตรายอย่าไปเว้ยจังเวียนปัญหาเจอหนังบอลมวยไอ้เอาไว้ได้ปะปอตะกายปะปอรถปะปออะไรยังก็จะไปยืนทำนะแบบปะปอทำมันก็มือเตอร์อะไรนี่คือยังก็ทางก็จะทำยาคีจานเหมือนแตนฉะนั้นคือพอวิบากบอกก่อนต้องพายีทำมันเถอะเชื่อมไว้ในลบสามอนบานทุกการเปลี่ยนนิ้วเอาเนี่ยนโยบายใหญ่เอาได้ปีนี้เราเบี้ยปัญหานโยบายหนึ่งปัญหาชีพเพียบระบบประชีพรอดหนึ่งกรรมกอยิ่งแม่นแต่ได้คือก่อนจังสมเด็จเนี่ยโยบายท่าต้องมาอีกก่อนกุมโยปัญหาตามก็หรือก็ปัญหาบ่มพลายเศรษฐกิจนั่งต้องไปจีดโน่ดังนั่งการดัสไรปัญหาตอกลุ่นเรื่องเรื่องปัญหาตอกลุ่นโยบายยังสมกับดัสไรระเบียบเพลย์ชมาเพลย์ระเบียบโยบายเต้บรรทายถือไม่ปัญหาการก็สมัยก่อนกระลุกแต่นั่งจะให้ท่าสกัดไฟโน่ก็โดยจีปัญหาจีพีบรุนเลยก็เปียปอนเป็นหนึ่งจีพีบอกกรรมก็เยอะอันนี้จิตตาคมกรรมวิธีนี้สหการอุปถัมภ์ได้ซินเวงยูลีกาเฟ่ได้เป็นซินโปรบัตได้มีแต่มวยกุดในกัมพูชีตุ่มเนตตุ่มเดิมตุ่มสับเลสโซนดับมวยประมาณร้อยดับประมวยปีร้อยมาภายปีหนึ่งโซนดับมวยประมาณร้อยดับประมวยปีร้อยมาภายปีนิกาเฟสแคนเบอร์ดีจีเนียไอเกติกเท็กซัสตุ่มเนตตุ่มเดิมตุ่มสับเลสโซนดับประมาณปีร้อยสายสบุญประมาณร้อยสายสบุญคูลิ่งฟิล์มมีเสวะบัตสติกเกอร์ตุ่มกำเนิดสมัยยูวีบานมวยร้อยปีร้อยกัดกำดาบ้านจับปีหกสับประมวยปีร้อยหลังเติร์ลหนึ่งมิสติกเกอร์สวัสดิ์เพียบกาปีใบกันเจาะโซนเตะเติงตามตุ้นสับเละโซนกายสปีกายสับประบุนปัดสับประใบจัดสับประปีหรือโซนกายสับใบมาเผยปีโซนโซนมาเผยใบสกอตวิจิไลเอกติงในกัมพูชี CUS ศึกษาดับใบบกเล็กและขณะสมบัติลอประเพยศึกษาใน CUS กาแฟฟูนอนสัญญาเม็ดได้กาแฟทอมจิตซดช่วยชงั้นผลักดันกรมยุวชนยูเวเนรีทมา
ឱកាសឈ្នះរង្វាន់ដ៏ធំអស្ចារ្យពីក្រុមហ៊ុន ISI Steel រាល់ការជួលផលិតផល ISI Steel និង ISI Prime អស់ទឹកប្រាក់ 500 ដុល្លារលោកអ្នកនឹងទទួលបានឆ្នោតសំណាងមួយសន្លឹកសម្រាប់ឱកាសឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ពិសេសរង្វាន់ធំរថយន្ត Ford Ranger 2017 មួយរង្វាន់កម្មវិធីនេះនឹងបញ្ចប់នៅថ្ងៃទី31ខែធ្នូលក្ខខណ្ឌផ្សេងៗត្រូវបានអនុវត្ត លោករ៉ូបេមូហ្កាបេប្រធានាធិបតីហ្ស៊ីមបាវេវ័យ81ឆ្នាំដែលកាន់មុខតំណែងនេះអរយៈពេល38ឆ្នាំមកហើយនោះបានសម្រេចចិត្តលាលែងចេញពីតំណែងកាលពីថ្ងៃអង្គារទី26មីនាខែដោយមានការដាក់គំនាបពីក្រុមយោធានិងគណៈបករបស់លោកការចុះចេញពីតំណែងរបស់ប្រធានាធិបតីហ្ស៊ីមបាវេគឺជាការបិទបញ្ចប់នូវទំព័រប្រវត្តិសាស្ត្ររបស់ហ្ស៊ីមបាវេរយៈពេល73ឆ្នាំដែលពោពេញទៅដោយអំពើហិង្សាអយុត្តិធម៌និងការបំបិទសិទ្ធិសេរីភាពតើទំព
ហើយក៏ជាការបង្ហាញពីការប្តេជ្ញាចិត្តរបស់ប្រធានាធិបតីហ៊ុនសែនក្នុងការប្រឆាំងនឹងវៀតណាមជាដើមបានអះអាងលីកាហ្វេដែលមានសិនប្រូបាតដែលមិនខុសគ្នាឆ្ងាយពីអ្នកមុនមុនពីសេចូលខ្លួនមកពន្យល់សំណុំរឿងនេះជូនលោកអ្នកស្ដាប់លីហើយលោករ៉ូប៊ែរ មូកាបេ ប្រធានាធិបតីដែលមានចំណាស់ជាងគេបំផុតលើលោកការពីយប់ថ្ងៃអង្គារទី21មិថុនាបានជួបជុំគ្នាអបអរហូកញ្ជ្រៀវបន្ទាប់ពីបានដឹងដំណឹងជាផ្លូវការថាលោកប្រធានាធិបតីវ័យ93ឆ្នាំរបស់ខ្លួនបានដាច់ចិត្តចុះចេញពីតំណែងប្រជាជនស៊ីមបាវេបានរងចាំឱកាសនេះជាយូរឆ្នាំមកហើយយឺតពេលតែវានៅមិនទាន់ហួសពេលនោះទេ ដំណឹងលាលែងពីដំណែងរបស់លោកមូកាបេនេះត្រូវបានរីកសាយភាយទូទាំងពិភពលោកដោយបានធ្វើឲ្យប្រមុខរដ្ឋាភិបាលនិងថ្នាក់ដឹកនាំអន្តរជាតិជាច្រើនបានចេញមកអបអរសាទរគ្រប់គ្នាសុទ្ធតែបានលើកឡើងថាលោកមូកាបេបានសម្រេចចិត្តធ្វើត្រឹមត្រូវណាស់ព្រោះវាបានបញ្ជាការបង្ហូរឈាម ដោយឡែកលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានលើកឡើងថាចាប់ពីពេលនេះតទៅស៊ីមបាវេនឹងបើកទំព័រប្រវត្តិសាស្ត្រថ្មីដើម្បីកសាងអភិវឌ្ឍប្រទេសឲ្យរីកចម្រើនដោយគោរពតាមគោលការណ៍គ្រឹះលទ្ធិប្រជាធិបតេយ្យលោកសង្ឃឹមថាគំរូល្អរបស់លោកមូកាបេនេះនឹងជួយជំរុញឲ្យមេដឹកនាំក្រានអំណាចនៃប្រទេសផ្សេងៗទៀតនៅលើសកលលោកឲ្យងាកមកបន្ទន់ចិត្តស្ដាប់ការទាមទារចង់បានរបស់ប្រជាជនខ្លួន ជាការពិតគ្មាននរណានឹកស្មានដល់ទេថានឹងមានថ្ងៃនេះថ្ងៃដែលស៊ីមបាវេលែងមានលោកមូកាបេជាប្រធានាធិបតីលោកមូកាបេធ្លាប់ត្រូវបានប្រជាជនខ្លួនចាត់ទុកជាវីរៈបុរសបិតាឯករាជ្យជាតិដែលបានតស៊ូរំដោះទឹកដីចេញពីកណ្ដាប់ដៃអាណានិគមរបស់ពួកស្បែកសប៉ុន្តែបន្តិចម្ដងៗអតីតអ្នកប្រយុទ្ធតស៊ូនៅសមរភូមិរូបនេះបានបន្តប្រើទម្លាប់ចាស់របស់ខ្លួនដែលជាច្បាប់ព្រៃដែលខ្លួនធ្លាប់ធ្វើនៅក្នុងសមរភូមិយកមកដឹកន
ែនដីរ៉ូដេស៊ីខាងត្បូងដែលជាឈ្មោះរបស់ប្រទេសស៊ីមបាវេពេលមិនទាន់បានឯករាជ្យនៅដើមទសវត្សរ៍ឆ្នាំ1950លោកមូកាបេបានចេញទៅសិក្សានៅអាហ្វ្រិកខាងត្បូងក្នុងពេលសិក្សាលោកមូកាបេបានជាប់ចិត្តគាំទ្រលទ្ធិកុម្មុយនីសម៉ាក់ស៊ីសហើយក្រោយមកក៏បានក្លាយជាគ្រូបង្រៀននៅប្រទេសហ្គាណាលោកមូកាបេបានត្រឡប់មកដែនដីរ៉ូដេស៊ីភាគខាងត្បូងវិញដើម្បីចូលរួមក្នុងចលនាទាមទារឯករាជ្យប្រឆាំងនឹងពួកស្បែកសឆ្នាំ1964លោកមូកាបេត្រូវបានគេចាប់ដាក់ឃុំពីបទដឹកនាំចលនាបះបោរពីក្នុងឃុំយុវជនចិត្តមោះមុតរូបនេះបានតាំងចិត្តរៀនយកសញ្ញាបត្រផ្នែកច្បាប់និងផ្នែកសេដ្ឋកិច្ចបន្ទាប់ពីចេញពីគុកនៅឆ្នាំ1974លោកមូកាបេដែលមានវ័យ50ឆ្នាំទៅហើយបានធ្វើដំណើរទៅកាន់ប្រទេសមូហ្សាំប៊ីកដើម្បីបង្កើតចលនាឧទាមទ័ពព្រៃដ៏សាហាវមួយទីបំផុតមេបញ្ជាការមូកាបេបានជោគជ័យនៅចុងឆ្នាំ1979ដើម្បីប្រកាសឯករាជ្យស៊ីមបាវេចេញពីដៃគ្រប់គ្រងរបស់ពួកស្បែកសទឹកចិត្តស្អប់ពួកស្បែកសកាន់តែមានខ្លាំងបន្ទាប់ពីគាត់ត្រូវបានក្រុមពួកស្បែកសមួយក្រុមប៉ុនប៉ងធ្វើឃាតចាប់ពីឆ្នាំ1980មកលោកមូកាបេបានកាច់ចង្កូតស៊ីមបាវេដោយអ្វីដែលគាត់បានស្រមៃស៊ីមបាវេមានធនធានរ៉ែដ៏មហាសាលនៅក្នុងដីដូចជានីកែលផ្លាទីនដៃថែបត្បូងពេជ្រជាដើមគេមិនអាចមិនទទួលស្គាល់ទេថាការដឹកនាំរបស់លោកមូកាបេក្នុងដំណាក់កាលដំបូងបាននាំប្រទេសដ៏ក្រីក្រមួយនេះឲ្យបានលូតលាស់មួយផ្នែកធំជាពិសេសក្នុងវិស័យសេវាកម្មសុខាភិបាលក៏ប៉ុន្តែបន្តិចម្ដងបន្តិចម្ដងការដឹកនាំនេះបានធ្វើដំណើរទៅកាន់ភាពផ្ដាច់ការដែលគ្មាននរណាអាចទប់បានចាប់ពីឆ្នាំ2007មកសេដ្ឋកិច្ចស៊ីមបាវេបានធ្លាក់ដុនដាបដល់កម្រិតអតិផរណាបានធ្លាក់ដល់កម្រិតមួយដែលធនាគារពិភពលោកសឹងតែមិនចង់ជឿគឺមានកម្រិតដល់ទៅ231លានភាគរយឯណោះតែទន្ទឹមនឹងគ្នានេះគេឃើញលោកមូកាបេហាក់មិនខ្វល់ពីស្ថានភាពនេះទេដោយបន្តចាយវាយបំផ្លាញថវិការដ្ឋយ៉ាងសម្បើមមានមន្ត្រីជាច្រើនអ្នកដែលបានចេញមុខមកនិយាយថាលោកមូកាបេមិនស្ដាប់នរណាទាំងអស់ព្រោះលោកកំពុងតែឆ្លុះវង្វេងនឹងអំណាចលុយកាក់របស់គាត់
ជាក់ស្ដែងក្នុងឆ្នាំ2017កន្លងទៅគ្រាន់តែថវិកាចំណាយថ្លៃធ្វើដំណើររបស់លោកប្រធានាធិបតីនៅក្រមគ្រួសារគឺស្មើនឹង34លានដុល្លារឯណោះបើក្រឡេកមើលស្ថានភាពជីវភាពរបស់ប្រជាជនឯណោះវិញគឺអ្នកអត់ការងារធ្វើមានចំនួន90%ភរិយាទី2របស់លោកមូកាបេត្រូវគេដឹងយ៉ាងច្បាស់ថាជាមនុស្សចាយវាហឺហានិងប្រើអំណាចដោយគ្មានព្រំដែនក្នុងវ័យជរាទៅហើយគេជឿថាលោកមូកាបេមិនអាចធ្វើអ្វីសម្រាប់អ្វីបានទេបើសិនជាគ្មានភរិយាទី2របស់លោកនៅពីក្រោយគឺលោកស្រី Grace Mugabe គឺផ្ដើមចេញពីមហិច្ឆតាអំណាចរបស់ភរិយាលោកមូកាបេនេះហើយទើបឈានទៅដល់ការប្រជែងអំណាចជាមួយនឹងមិត្តរួមអាវុធម្នាក់របស់លោក Mugabe គឺលោកអនុប្រធានាធិបតី Emmerson Mnangagwa មួយរយៈពេលចុងក្រោយនេះទំនាក់ទំនងរវាងលោកអេមសិនណាងកាវ៉ាជាមួយនឹងបកពួករបស់លោកប្រធានាធិបតីមូកាបេដែលមានរូបភរិយាទី2ជាអ្នកដឹកនាំនោះបានរកកម្មរកុសជាខ្លាំងជាច្រើនសារច្រើនលើកភរិយាលោកមូកាបេបានស្ដីបន្ទោសរិះគន់និងឈ្លោះប្រកែកគ្នាជាមួយលោកអេមសិនណាងកាវ៉ានៅទីសាធារណៈក្រុមបកពួករបស់ភរិយាលោកមូកាបេនេះហាក់កាន់តែឡើងចាងធ្វើឲ្យក្រុមកងទ័ពព្រួយបារម្ភ ដោយគ្នាដែរនៅក្នុងបកសានូពេហ្វមនុស្សមួយចំនួនធំដែលធ្លាប់តែគោរពគាំទ្រលោកមូកាបេបានដោះដៃចោលលោកមូកាបេម្ដងមួយម្ដងមួយដោយសារតែសកម្មភាពវាទីអំណាចរបស់ភរិយាលោកមូកាបេជានិច្ចទៅទៀតគណៈបកនេះបានយល់ថាគេមិនអាចអត់ទ្រាំបណ្ដោយឲ្យប្តីប្រពន្ធលោកមូកាបេអង្គុយលើគំនរមាសប្រាក់ទាំងដែលប្រជាជនគ្មានអ្វីបរិភោគបានទៀតឡើយ បើគ្មានអន្តរាគមន៍យោធាកាលពីថ្ងៃពុធទី15វិច្ឆិកាក៏លោកមូកាបេមិនចោះចេញពីដំណែងដែរហើយបើគ្មានលោកអេមសិនមណងកាវ៉ាក៏គ្មានអន្តរាគមន៍យោធាដែរលោកអេមសិនមណងកាវ៉ាដែលបច្ចុប្បន្នមានអាយុ79ឆ្នាំគឺជាអតីតយុទ្ធមិត្តរបស់លោកមូកាបេហើយធ្លាប់បានទៅហ្វឹកហាត់ការធ្វើបដិវត្តន៍នៅប្រទេសតង់ហ្សានីនៅអេហ្ស៊ីបនិងនៅចិនទៀតផង មុននឹងក្លាយជាអនុប្រធានាធិបតីលោកអេមសិនមណងកាវ៉ាធ្លាប់ធ្វើជារដ្ឋមន្ត្រីក្រសួងការពារជាតិដូច្នេះគ្មានអ្វីចម្លែកទេដែលលោកម្នាក់នេះមានទំនាក់ទំនងល្អមានមេតបអតីតគោរពនិងស្ដាប់បញ្ជាផែនការរដ្ឋប្រហារកាលពីថ្ងៃទី15វិច្ឆិកាដោយស្ងាត់ស្ងៀមគ្មានការបង្ហូរឈាមគឺជាយុទ្ធសាស្ត្រទាំងស្រុងរបស់លោកអេមសិនមណងកាវ៉ា បន្ទាប់ពីត្រូវបានលោកមូកាបេទម្លាក់ចេញពីដំណើរនៅថ្ងៃទី6វិច្ឆិកានិងដោយខ្លាចគេធ្វើឃាតលោកអេមសិនមណងកាវ៉ាបានរត់គេចទៅក្រៅប្រទេសមួយរយៈមានពាក្យចចាមអារ៉ាមខ្លះបានលើកឡើងថាលោកបានរត់ទៅចិនដើម្បីពិភាក្សារៀបចំគម្រោងធ្វើរដ្ឋប្រហារនេះពីចិនមកហើយបន្ទាប់មកទើបហៅមេបញ្ជាការកងទ័ពស៊ីនបាវេឲ្យទៅជួបនៅទីក្រុងប៉េកាំង លោកអេមសិនមណងកាវ៉ាមិនមែនជាមនុស្សធម្មតាឡើយលោកត្រូវបានគេដាក់ងារថាជាក្រពើព្រោះលោកជាមនុស្សស្ងាត់ស្ងាត់មួយមិនស្ដីនិយាយច្រើនតែជាមនុស្សសាហាវនិងគ្រោះថ្នាក់បំផុតមិនអាចសុកសុកក៏ស្រាប់តែកងទ័ពគ្រប់គ្រងលោកនោះទេមានន័យថាលោកម្នាក់នេះមានអំណាចខ្លាំងណាស់នៅក្នុងជួរកងទ័ពនិងក្នុងជួរបកចាប់ពីថ្ងៃស្អែកនេះទៅសម្បត្តិមហាសាលនៅក្នុងដីរបស់ប្រទេសស៊ីនបាវេគឺជារបស់មនុស្សទាំងអស់នេះហើយ តើទំព័រប្រវត្តិសាស្ត្រថ្មីរបស់ស៊ីនបាវេនឹងមានពណ៌អ្វីដែរឬក៏ជាទំព័រដែលប្រឡាក់ឈាមដាមដោយអំពើហិង្សាជិះជាន់កេងប្រវ័ញ្ចដោយការជំនន់លោកមូកាបេអ្វីដែលគេច្បាស់ប្រកាសគឺថាលោកអេមសិនមណងកាវ៉ាដែលនឹងអាចក្លាយជាប្រធានាធិបតីថ្មីរបស់ស៊ីនបាវេនេះគឺជាមនុស្សមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងប្រទេសចិនលោកម្នាក់នេះក៏មានទេពកោសល្យក្នុងកិច្ចការទូតជាមួយប្រទេសលោកខាងលិចផងដែរ ចាប់ពីពេលនេះទៅគេសង្ឃឹមថាស៊ីនបាវេនឹងបើកចំហរទ្វារថ្មីទៅរកហ៊ុនវិនិយោគបរទេសដើមបីស្ដារសេដ្ឋកិច្ចនិងផ្ដល់ការងារឲ្យប្រជាជនខ្លួនធ្វើគេសង្ឃឹមថាលោកអេមសិនមណងកាវ៉ានឹងមិនមែនជាលោកមូកាបេទី2ទេចុះទេសនាសារព័ត៌មាន ថេរីសាព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់វាសំណាប់ដោយតទៅរឿងនយោបាយនៅក្នុងប្រទេសកម្ពុជានៅរយៈពេលចុងក្រោយនេះនៅតែជាប្រធានរឿងសំខាន់ដែលស្ថិតនៅលើក្របមុខនៃទំព័រកសែតខ្មែរដែលចេញផ្សាយនៅថ្ងៃនេះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនប្រាប់ទៅកម្មករឲ្យយល់ថាប្រសិនបើមានការកាត់បន្ថយការបញ្ជាទិញណាមួយវាជាកំហុ
ដែលបានចូលរួមក្នុងការប្រឆាំងនេះត្រូវបានកាសែតកម្ពុជាថ្មីឡើងជាចំណងជើងរឿងសំខាន់នៅថ្ងៃនេះ បតាមកម្ពុជាថ្មីប្រមុខរដ្ឋាភិបាលកម្ពុជាកាលពីខែមេសាមិញបានប្រាប់ទៅកម្មករជាមួយម៉ឺនអ្នកថាប្រសិនបើមានការកាត់បន្ថយការបញ្ជាទិញណាមួយពីបរទេសគឺជាកំហុសរបស់ពួកបកប្រឆាំងទាំងអស់លោកនាយករដ្ឋមន្ត្រីបានបន្តថាការកាត់បន្ថយនេះមិនមែនស្លាប់ហ៊ុនសែនទេតែវាស្លាប់កម្មករត្រូវចាំទុក
យ៉ាងណាក៏ដោយតាមរយៈកម្ពុជាថ្មីលោកនាយករដ្ឋមន្ត្រីហាក់មានសុទ្ធិនិយមថាប្រទេសនានាគេនឹងយល់អំពីសេចក្តីត្រូវការរបស់ប្រជាជនកម្ពុជាប្រទេសមួយនេះជាប្រទេសដែលមានឯករាជ្យនិងអធិបតេយ្យភាពបូរណភាពទឹកដីពេញលេញ បតាមកម្ពុជាថ្មីការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីយ៉ាងដូចនេះគឺជាព្រឹត្តិការណ៍មួយបន្ទាប់ពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានគម្រាមការផ្តាច់ជំនួយនិងគម្រាមបិទទីផ្សារលក់ផលិតផលកាត់ដេរបើរដ្ឋាភិបាលកម្ពុជាមិនដោះលែងលោកកឹមសុខាពីបទក្បត់ជាតិទេនោះ ប៉ុន្តែនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ថាប្រទេសកម្ពុជាគ្មាននយោបាយទេក៏ប៉ុន្តែមានតែនយោបាយជាប់ទោសប្រមត្តនប្រទេសកម្ពុជាមួយនេះមិនមែនជាចំណាត់ខ្មាំងរបស់អ្នកណានោះទេនេះបើតាមការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលត្រូវបានយកមកចុះផ្សាយដោយកម្ពុជាថ្មី លើរឿងរៀបចំសមាជិកកោះចុះបោះថ្មីវិញកាសែតកម្ពុជាថ្មីបានដាក់ចំណងជើងលើរឿងនេះធំធំថាពេលជាភាពអនុប្រធានកោះចុះបោះថ្មីអាចមកពីគណៈបកហ្វុនស៊ីនប៉ិចនិងសមាជិកមកពីគណៈបកសញ្ជាតិកម្ពុជានិងសង្គមស៊ីវិលបើតាមកាសែតនេះគេមិនមានមន្ទិលសង្ស័យទៀតទេពីអ្នកទៅជំនួសកន្លែងនឹងទូនីតិរបស់អនុប្រធាននិងសមាជិកកោះចុះបោះដែលបានលៀសលែងការពិធីទី21វិច្ឆិកានោះបើតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន កាលពីថ្ងៃម្សិលមិញដែលត្រូវបានកាសែតស្រង់យកមកចុះផ្សាយនៅថ្ងៃនេះថាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះចុះបោះដែលនឹងត្រូវជំនួសកន្លែងមន្ត្រីកោះចុះបោះ3រូបមកពីកូតាគណៈបកសង្គ្រោះជាតិដែលបានលាលែងកាលពីថ្ងៃទី20ខែវិច្ឆិកានោះអាចមានមកពីគណៈបកហ៊ុនស៊ិនប៉ិចធ្វើជាអនុប្រធានមកពីគណៈបកសញ្ជាតិកម្ពុជាជាសមាជិកនិងមួយទៀតមកពីសង្គមស៊ីវិល ចំណែកឯគណៈបកកណ្ដាលអំណាចមិនចាំបាច់យកទីនេះបើតាមការបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលត្រូវបានយកមកចុះផ្សាយដោយកាសែតកម្ពុជាថ្មីចំណែករដ្ឋសម័យកម្ពុជាបានដាក់ចំណងជើងលើរឿងនេះធំធំនៅលើទំព័រមុខនៅថ្ងៃនេះដែរថាគណៈបកហ៊ុនស៊ិនប៉ិចសញ្ជាតិកម្ពុជាញញឹមនិងកៅអីអនុប្រធាននិងសមាជិកកោះចុះបោះ បតាមរដ្ឋសម័យកម្ពុជាគណៈបញ្ញោបាយចំនួន2គឺគណៈបកហ៊ុនស៊ិនប៉ិចនិងគណៈបកសញ្ជាតិកម្ពុជាបានអះអាងថាបានត្រៀមខ្លួនរួចរាល់ហើយសម្រាប់ទទួលយកតំណែងអនុប្រធាននិងសមាជិកកោះចុះបោះដើម្បីជំនួសកន្លែងរបស់សមាជិកកោះចុះបោះចាស់ចំនួន3រូបមកពីកូតាគណៈបកសង្គ្រោះជាតិដែលបានលាលែងពីតួនាទីនិងតំណែងកាលពីថ្ងៃទី20ខែវិច្ឆិកាបន្ទាប់ពីគណៈបករបស់ខ្លួនត្រូវបានតុលាការកំពូលសម្រេចរំលាយចោលកាលពីថ្ងៃទី16ខែវ
ตามนิติวิธีนี่มาตามการจบสายระบบกษัตริย์ในเคมบูเดียเดลี่ออนไลน์ได้เชียร์ชีวิตที่พี่ระบบกษัตริย์ได้ทดลองแต่สอเซริกุลรัฐบาลกัมพูชีมุ่ยนี้กษัตริย์เดอะเคมบูเดียเดลีออนไลน์บานสอดเสถารัฐมนตรีกระทรวงหาพเตยคือลูกอุปนายกรัฐมนตรีสอคิงบานอ้างปรับลูกวิลเลียมแฮดอายกเกะรัฐตุสหรัฐอเมริกาปิดไฮตีมาเผยมุ่ยไขวิจิกาถาการรุมเลี้ยงคณะปะสงครูจีดคือเพื่อล้างฟรอปตามกฎการในเทวิธีตรำตรึงตุจีจานากระดอยอายกเกะรัฐตุสหรัฐอเมริกาบานสำไดสกเดย์ปลุยบารอมชมพูสถานพิมพ์นโยบายหนึ่งองค์การสังคมสีเวิลด์มุ่ยจุ่มลุ่นในกัมพูชีกล่าวปีเมียนการรุมเลี้ยงคณะปะสองครูจีนีโลกคนแสนโกรงนางน้อมคณีปรารภพิธีศาสนาในมกปริเวณปราสาทองโกวัดในแค่กรณีนี่คือจีจำลองจึงเรื่องสำคัญมุ่ยติดระบบกษัตริย์เดอะเคบูเดียเดลี่ออนไลน์มาตามกษัตริย์นี้การประกาศริบจอมพิธีแบบศาสนานี้ถือหลังกล่าวไปลุนิโยรัมมันเตรคนแสนบานตัวตู้จุกใจขนมการรุ่นเลี้ยงกันอาปาสุกโรจีนกษัตริย์บานสร้างการจบสายบรรทออปีที่เพื่อเงียสารปรมินกัมพูชีอากาเปสและบ้านเรกาถาปีที่บ่วงสูงนี้นางมีนการในมณฑลประซองปรามปอนอองรอบบาทในมกปราสาทองโกวอดปีที่นี้นางปรารบทวีหลังจับไปไทยติบใบดอทไทยติบุญไข่ทะลุชนำปีป้อนดับปรามปีได้มีนการริบจอมหลังได้กรมการเงียเมื่อปีตามบรรดากระทรวงนี้จะนายอายกษัตริย์พนมเป็นปอนและเฉยนี้บ้านอตื้อการจบสารบอกล้วนและเลือกกรอบมุกจมวยนังรูปเพียบในการประรูปคู่ปรามปีชน้ำในการรถจอนคณิสลับในไอสปินกอบเป็นไทยตีมาเผยปีพฤศจิกาจนตำนังรูปผีบนี้พรมเป็นพ่อกบาลจบสายเลือกประเทศในเรื่องนโยบายมุ่ยเจตหาเอาไว้ไว้นังดำนาการเติร์ดธรรมดากลายเป็นรีบจำพิธีบอนสร้อนเนื้อองโกวัดเนื้อจ้องฉลามนี้นี่บัดตามกษัตริย์พรมเป็นพ่อได้บานสร้องประสาทบอลลุ่นยุระมันเตรหุ่นแสนได้บานทลายกาปิดแท้มาสมัน
Dân mở bằng chọc những tiết nạng xa bởi miền rồi bỏ dừng nơi thầy ní, chứ mùi nâng ca sạch khmai tham. Khmai tham nơi thầy ní bạn đã rụp hiếp mì khổng rụ xa cả nhà xin chăn bờ rô xét nơi lưu cọp mốc đại bác sở xảy thá, nên cư chìa mà nẹ khăn ông châm nam sở ca mà chân cả nạp bạc bạc chàng vây khmai chìa tràn nẹ, đại bạn bắt bằng tư nửa tiết rồi bọc luôn, bằng tòa bì cả nạp bạc xong cổ chết trở bán rồng liền. Bởi tạm khả mái tháng bài lời ní, mê khôn cổ rộng mộng rụt sẵn mà nẹ ní, tùm nê khả miên ca nghị thuốc nụ tì. Phố đơn miên tiền ní, ai án rửa sắp lăng vinh nô khôn kê hạ tùm phố rộng bò dưỡng www.khmer.rfi.fr. Nhiên chọc hai cảm vệ thị bộ đồng minh đã dạp bề bênh mùi máu, rồi bỏ vật sự bằng ăn trả chết nơi rồi xưa nì. Nhưng khiêm xâm thỏa nó quân trong buộc phẹt đầy phía rồi bỏ ở lúc nè, đại tăng tạc bàn tăng năng sắp cảm vệ thị bộ đồng minh đã bỏ dương tăng tỷ đàm rồi hộ đòi chọc. Khiêm xâm ọc quân phòng đá đòi dịch xá đã bàn chui xâm rút phai vật chạy kể tế. Nơi bề nì, nhìn khá nhóm ơm rạch ná, nâng xạ cả rây nơi vật sự bằng tăng ọc. Xâm ọc quân xôm cơ rụp lìa.